នៅថ្ងៃនេះនាងខ្ញុំសប្បាយចិត្តមែនទែនដែលខ្ញុំបានមកប្រទេសបារាំងចាយបានមកមើល movie ដែលថតពីសកម្មភាពការតស៊ូមតិរបស់សហគមន៍បឹងកក់ចាហើយខ្ញុំក៏បានជួបប្រជាពលរដ្ឋខ្មែរជាច្រើនហើយនឹងមានទាំងបរទេសផងដែរជនជាតិបារាំងផងដែរដែលគាត់ចូលរួមមើលហ្នឹងហើយបានសម្ដែងសម្ដាលជួបជាមួយនឹងនាងខ្ញុំផ្ទាល់តែម្ដងអញ្ចឹងខ្ញុំមានមោទនភាពព្រោះនេះជាលើកទី1ឯងក្នុងឆាកជីវិតរបស់ខ្ញុំដែលខ្ញុំមិនដែលបានមកឆ្លងដែនមកប្រទេសបារាំងឯងចាហើយខ្ញុំសប្បាយចិត្តដែលថាខ្ញុំសង្ឃឹមថាវីដេអូដែល Fang Song and Christian ដែលគាត់ថតពីសកម្មភាពតស៊ូមតិរបស់ប្រជាពលរដ្ឋនៅតំបន់បឹងកក់ដែលភាកច្រើនសុទ្ធតែស្ត្រីតស៊ូដោយអហិង្សាដោយសន្តិវិធីហ្នឹងហើយត្រូវបានកងកម្លាំងសមត្ថកិច្ចប្រាំអំពើហិង្សាការចាប់ខ្លួននិងប្រើប្រាស់ប្រព័ន្ធតុលាការមកដាក់សម្ពាធមកធ្វើជាដំណោះស្រាយសម្រាប់ពួកខ្ញុំហ្នឹងឥឡូវនេះខ្ញុំសប្បាយចិត្តថារឿងហ្នឹងនឹងអាចសុសសាយផ្អើទូទាំងពិភពលោកហើយឲ្យពិភពលោកបានដឹងថាភាពអយុត្តិធម៌នៅប្រទេសកម្ពុជាជាពិសេសនៅតំបន់បឹងកក់ពួកខ្ញុំនេះថាវាអយុត្តិធម៌ប៉ុណ្ណាលោកក្រាច់ខ្មែរអត់ហេតុអីមិនឲ្យលោកក្រាច់ខ្មែរកំទោចចប់ប្រទេសមួយដែលថាជាប្រទេសលទ្ធិប្រជាធិបតេយ្យតែមិនបានគោរពច្បាប់និងគោរពសិទ្ធិមនុស្សនិងសិទ្ធិរៀនមានជីវិតរបស់ប្រជាពលរដ្ឋហើយមិនត្រឹមតែនៅតំបន់បឹងកក់ញុំមួយទេគឺនៅទូទាំងប្រទេសតែម្ដងភាកច្រើនដែលរងគ្រោះនឹងការបដិញ្ញេញដោយបង្ខំដោយសារតែការអភិវឌ្ឍរបស់រដ្ឋាភិបាលកម្ពុជាដែលគ្មានដំណាភាពនិងយុត្តិធម៌ក្នុងការជំរុញនិងលើកស្ទួយឲ្យប្រជាពលរដ្ឋចូលរួមក្នុងការអភិវឌ្ឍប្រទេសជាតិហ្នឹងរងអវត្តមកធ្វើបាបខ្ញុំខ្ញុំព្រៃថែខ្ញុំមានអីចោលតូចមួយគាត់បដាល់ខ្ញុំគាត់វាយខ្ញុំមកដៃគួរគឺចាប់ទៅមានម៉ែឲ្យមានបងប្អូនដូចគ្នាតើវាមនុស្សប្រុសវាមកធ្វើបាបមនុស្សស្រីម្នាក់តែជឿចាប់តែអត់ជាចាំណាបងប្អូនជាចាំណាចាឯកសារដែលថតពីសកម្មភាពពិតនៃការតស៊ូទេរបស់ស្ត្រីបង្កក់នឹងគឺមានឈ្មោះហៅថាសាសំបីតែសัตว์ក៏ត្រូវការសម្បុកដែរចាខ្សែភាពយន្តបាក់សីក៏ត្រូវការសម្បុកគឺជាខ្សែភាពយន្តដែលនិយាយអំពីការតស៊ូការតស៊ូរបស់សហគមន៍បង្កក់ការតស៊ូរបស់សហគមន៍បុរីកេឡានិងសហគមន៍ដទៃទៀតដែលកំពុងតែប្រឈមមុខនឹងការបាត់បង់ដីធ្លីឥឡូវនេះប្រជាជនអត់ធ្វើស្រែបាន2ឆ្នាំឆ្នាំហ្នឹងហើយប្រជាជនទ្រាំលំបាកវេទនាប្រជាជនលោកគូលោកដបងលោកបានទិញទួយដែលមានក្នុងខ្លួននេះដើម្បីជួលអត្រាឈូសឆាយអោយកាត់ជាស្រែកាត់ជាជំការដើម្បីអត្រីផលតទៅមុខទៀតឥឡូវនោះខ្ញុំស្នើដល់ឯកឧត្តមជួយប្រជាពលរដ្ឋឯរងគ្រោះតែបាទតូននេះថាយាថាធ្វើវិជាបរិបអាស្រ័យផលបានត្រឹមត្រូវទុយទៅវិញគឺគាត់លើកតែដល់នោះមិនបានឈូសឆាយឲ្យវិជាបរិបបានត្រឹមត្រូវយើងដឹងហើយថាអ្នកណាដែលធ្វើឲ្យសហគមន៍នោះបាត់បង់ដីធ្លីគឺរដ្ឋាភិបាលប្រមុខរដ្ឋាភិបាលគឺលោកហ៊ុនសែនដែលបានចុះហត្ថលេខាអុយដីសម្បត្តិសេដ្ឋកិច្ចរហូតទៅដល់ជិត3លានហិកតាទាំងព្រៃឈើរបស់ប្រទេសជាតិយើងឯប្រជាពលរដ្ឋដែលក្រីក្ររហូតទៅដល់400,000នាក់ដែលកំពុងតែប្រឈមមុខនឹងការបាត់បង់ដីធ្លីប្រឈមមុខនឹងតុលាការហើយរហូតទៅដល់មានការរបួសហើយបន្តនឹងប្រឈមមុខនឹងការចាប់ចងប្រជាពលរដ្ឋយើងក្នុងនាមយើងជាអ្នកការពារសិទ្ធិសេរីភាពជាពិសេសតម្លៃស្ត្រីខ្មែរជាពិសេសតម្លៃនៃគ្រួសារខ្មែរយើងមិនអាចអនុញ្ញាតឲ្យប្រជាពលរដ្ឋយើងបន្តរស់ដោយគ្មានដីធ្លីបានទៀតទេពីព្រោះដីជាជីវិតហើយយើងជាអ្នកប្រជាធិបតេយ្យយើងការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋយើងហើយក្នុងនាមយើងជាគណៈបកសង្គ្រោះជាតិទៀតនោះយើងយល់ឃើញថាខ្សែភាពយន្តនេះបង្ហាញច្បាស់ណាស់នៅអ្វីដែលកំពុងតែកើតនៅពេលនេះគឺការខ្ទេចខ្ទាំនៃធនធានធម្មជាតិខ្ទេចខ្ទាំនៃស្រួសារខ្មែរឯជំរើសសម្រាប់ប្រជាពលរដ្ឋប្រជាកសិករយើងជំរើសរបស់អ្នកដែលបោះឆ្នោតនៅថ្ងៃទី28ខែ7ខាងមុខនេះគឺច្បាស់ណាស់ខ្ញុំជឿជាក់ថា
ប្រជាពលរដ្ឋយើងប្រជាកសិករយើងគ្រួសារខ្មែរយើងទាំងអស់ត្រូវការសេរីភាពត្រូវការជំរុញត្រូវការដីធ្លីគេបាញ់គម្រាមពួកខ្ញុំជាង30គ្រាប់ហើយគេបាញ់របោះអឺស្រីម្នាក់ទៀតតែប៉ុន្តែមិនធ្ងន់ទេគាត់តែកុបនេះហើយខ្ញុំគេបាញ់ណាស់ខ្ញុំក៏ជាខ្ញុំក្តៅ2គ្រាប់បាទកំភ្លើងខ្លីនឹងលោកមេប៉ូលីសពាក់អាវស៊ីវិលមួយហ្នឹងហើយមួយទៀតបាញ់ទេខ្ញុំហាច់អាវឲ្យបាញ់បាញ់ទៅខ្ញុំអស់ស្រ័យការធ្វើហើយបាញ់ខ្ញុំទៅឲ្យងាប់ទៅងាប់អស់ទៅខ្ញុំអស់ស្រ័យជីវិតខ្ញុំទេខ្ញុំអស់ស្រ័យខ្ញុំអស់ផ្ទះខ្ញុំលើឯណាដូច្នេះគណៈបកសង្គ្រោះជាតិមានសង្ឃឹមយ៉ាងខ្លាំងនៅក្នុងការបោះឆ្នោតខាងមុខនេះខ្សែភាពយន្តនេះបញ្ជាក់អំពីវីរភាពនៃស្ត្រីខ្មែរបញ្ជាក់អំពីតម្លៃនៃស្ត្រីខ្មែរហើយយើងគាំទ្រយើងនៅជាមួយស្ត្រីខ្មែរយើងនៅការពារតម្លៃស្ត្រីខ្មែរយើងនឹងជួនដីជួនប្រជាពលរដ្ឋយើងពីព្រោះដីជាជីវិតភាពបង្កក់ខ្ញុំស្រក់ទឹកភ្នែកខ្ញុំស្រង់ទឹកភ្នែកចិនដាសងវែងបេះដូងវាយកបងអូនមីងមីយាយតាកកកកំពុងសោយសោកបោកប្រានស្ទើខ្សាយបាទថ្ងៃនេះមានបងប្អូនជួយរួមជាតិខ្មែរយើងហើយនឹងមិត្តភ័ក្តិបារាំងដែលបានមកជួបជុំគ្នាមកមើលខ្សែភាពយន្តហើយមកជជែកគ្នាអំពីប្រធានបទក្នុងខ្សែភាពយន្តនោះគឺបញ្ហាដីធ្លីបងយកដីប្រជាពលរដ្ឋទាំងអស់យកទៅឲ្យតលីខ្ញុំផាក់តែម្នាក់គត់ក្រុមហ៊ុនដែលគេមានលុយដែលប្រជាពលរដ្ឋអត់មានអីធ្វើស្រែចម្ការអញ្ចឹងខ្ញុំទុំសំណូមពរដល់លោកជំទាវសភាអឺរ៉ុបជួយនៅប្រទេសកម្ពុជាមានអ្នកស្រីទេវនីដែលជាស្ត្រីដ៏ក្លាហានដ៏ល្បីល្បាញដែលចេញមុខការពារអ្នករងគ្រោះនៅតំបន់បឹងកក់នៅទីក្រុងភ្នំពេញហើយយើងឃើញថាអ្នកដែលចូលរួមទាំងអស់មានក្តីរំភើបក្នុងចិត្តដោយបានជួបអ្នកស្រីទេវនីជួបអ្នកស្រីមូសុខហួរគឺជាស្ត្រីដែលហ៊ានចេញមុខតទល់ជាមួយនឹងអាញាធរជាមួយនឹងកងកម្លាំងប្រដាប់អាវុធដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះអ្នកដែលបាត់បង់ដីធ្លីផ្ទះសម្បែងដោយសារអំណាចផ្ដាច់ការអំពើពុករលួយនៃអ្នកដឹកនាំប្រទេសយើងសប្ដាហ៍ថ្ងៃបាទបាត់អង្គសិលធម៌សល់នៅភ
ียบปรีจะรักจังไรรอไล่ปุ๋ยแดงขยมตราบานรถทับปีบาลอาลมองอันเชื่อยมมาชูรวมในขนมสันติสัตย์อันตรายชิดในปีกาประนังประเทศมาเพียบในขนมปีพุทธโลกไอ้ชีวิตออกกันนี่ขยมเกาะวานบอกสู้สกตุกบอมปูนประชิดประดับขมายยื่นในประเทศบารังไอ้เกาะวานเมียนพอบิสนาบานมาชูรวมในขนมวิธีบังฮันอันปีสายพิบยุนได้บานสัมไดอมปีตกเศร้าระบบบองพระองค์ไปเชียร์ประหลัดยืงได้บานตัวโรงครูได้สากะบัดบองได้ทีแต่สัมไดได้เนี่ยมีอำนาจบานรุมโลภโยกได้ขอฉบับให้บังการได้การชี้ชับชมพูไปเชียร์ประหลัดขมายชมโยกเคยท่าการได้โยกสายพิบยุนมาบังฮันจุนซาเที่ยวหน้ามติชีดน้องอันตรายชีดนำไปบานดังអំពីទង្វើនៅការជិះជាន់ប្រជាពលរដ្ឋរំលោភសិទ្ធិប្រជាពលរដ្ឋជាពិសេសសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋនៅទីនៅបង្កក់នេះគឺត្រូវបានអ្នកដែលស្រឡាញ់ប្រជាធិបតេយ្យអ្នកស្រឡាញ់យុត្តិធម៌បានដឹងបានឮហើយបានជួយការពារកុំឲ្យមានអំពើអយុត្តិធម៌កើតឡើងបែបនេះទៀតនៅក្នុងប្រទេសកម្ពុជាហើយនេះគ្រាន់តែជាករណីមួយទេមានករណីរាប់រយករណីទៀតដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរបាត់បង់ដីធ្លីធ្វើស្រែចម្ការធ្វើឲ្យប្រជាពលរដ្ឋខ្មែររងនៅអំពើអយុត្តិធម៌សុខគ្រប់បែបយ៉ាងហើយក្នុងនាមខ្ញុំជាអ្នកតំណាងរាស្ត្រនៅទីក្រុងភ្នំពេញខ្ញុំបានធ្វើជាសាក្សីបានជួយប្រជាពលរដ្ឋដោះស្រាយបញ្ហាដែលប្រជាពលរដ្ឋយើងបានរងទុក្ខដោយសារអ្នកមានអំណាចគៀបសង្កត់អ្នកមានអំណាចរំលោភដីធ្លីប្រជាពលរដ្ឋនេះហើយខ្ញុំខិតខំប្រឹងប្រែងហើយមកដល់ថ្ងៃនេះគឺខ្ញុំមានមោទនភាពដែលខ្សែភាពយន្តនេះត្រូវបានបងប្អូនយើងនៅក្រៅប្រទេសហើយជាពិសេសគឺអន្តរជាតិដែលគេចេះឈឺឆ្អាលទៅលើការឈឺចាប់របស់ខ្មែរដែលក្រន់បើជាងអ្នកនយោបាយមួយចំនួនអ្នកកាន់អំណាចមួយចំនួនដែលធ្វើបាបខ្មែរគ្នាឯងជូនអ្នកចងចាំចំណាំឲ្យច្បាស់ចំណាំឲ្យច្បាស់សត្វលោកប្រត់ប្រាំងគង់មានជោគជ័យថ្ងៃនេះនារីងប្រត់ប្រពន្ធប្តីសល់កូនប្រុសស្រីវិនិច្ឆ័យអ្នកវិញមិនមកតោះខ្ញុំគុំប៉ុណ្ណឹងអត់ទេទេគុំទាំងអស់ជឿជឹងខ្ញុំដែររហូតទាំងអស់នេះខ្មែរក៏គ្មានសល់ដែរOui, il y a l'histoire de cinq femmes, dont la femme qui est l'héroïne du film. Tout le peuple cambodgien a continué à défendre cette cause noble de retrouver son pays pour ses habitants. Alors ce soir, pour le 35e Festival international de films de femmes, nous accueillons Christine Chansou et Vincent Trintignant Corneau, qui sont les deux co-réalisateurs et réalisatrices de ce film que vous allez découvrir, Même un oiseau a besoin de son nid, qui est un film documentaire en compétition, qui est un film qui nous a bouleversés, qui n'a pas fait le moindre doute quand nous l'avons vu. Nous avons tout de suite fondu devant à la fois ce travail que vous avez fait, parce que c'est un très beau documentaire, et la force, l'humanité de ce témoignage. Parce que sur le Cambodge, évidemment, on n'a pas échappé à toute l'information sur le génocide, on n'a pas échappé aux documentaires, aux témoignages, aux livres qui sont sortis. Et on s'est dit, ça y est, c'est fini. Mais non, le Cambodge, et Phnom Penh notamment, est encore en proie à des drames humains, à des menaces. Et qui sont les personnes en première loge ? Des femmes d'un quartier populaire,
Alors, je ne sais pas si Tep Vanny est là ce soir, mais peut-être qu'on lui demandera de nous rejoindre. Mais tout d'abord, j'aimerais que vous nous présentiez ce projet. Comment est née cette aventure et comment vous avez réussi à aller au bout? Bonsoir, merci d'être présent ce soir. Le Cambodge est un pays que je connais depuis plusieurs années. J'ai fait plusieurs films là-bas comme assistant à la réalisation, plusieurs fictions. Le quartier était un endroit que je connaissais aussi et je suis retourné très récemment faire un film, toujours une fiction. Et j'ai vu comme ça des canons de sable en train de combler le lac. On était en train de tourner, comme ça, à Bangkok même, une journée de tournage, et il y a une milice privée comme ça qui est arrivée et qui nous a virés en plein tournage. Bon, c'était un gros film, tout ça, ça s'est agité. J'ai eu comme ça au téléphone un sénateur, Leon Menkin, qui m'a dit: non, vous comprenez pas, vous devez partir d'ici parce que ici, la rue est à moi, les maisons sont à moi et les gens que vous regardez sont à moi aussi. Donc il faut partir d'ici. Donc évidemment, ça m'a intéressé, j'en ai parlé à Christine et là-dessus. Et là-dessus, donc on a fait un long travail de préparation depuis Paris. Moi, personnellement, je ne connaissais pas le Cambodge. Voilà. On avait beaucoup travaillé sur l'histoire du Cambodge, son passé, etc. Et on s'est rendu compte que ce problème d'éviction... déjà, on s'est rendu compte très vite que le Cambodge n'était qu'une démocratie de façade. On avait envie d'en parler. On ne savait pas vraiment comment en parler et les évictions étaient une évidence, voilà. Et la plus grosse éviction depuis les Khmers Rouges de la capitale de Phnom Penh, c'est cette éviction de Bangkok Lake. Donc on s'y intéressait de près et en arrivant au Cambodge, on s'est même demandé si on allait pouvoir faire ce film, si les gens nous parleraient, si les autorités nous laisseraient travailler. Et on a eu un soutien de la part de plein de gens qui sont dans cette salle. Avec nous ce soir, des députés, des politiques, mais aussi juste des gens qui nous ont aidés à en rencontrer d'autres. Et moi, j'avais dans la tête deux femmes en arrivant à Phnom Penh. Moussoukoua, cette députée qui m'avait fascinée par son histoire. C'était ma San Suu Kyi à moi. Voilà. Et j'avais envie de la rencontrer. J'ai été... J'ai appris beaucoup de choses auprès de cette femme. Je suis toujours très admirative de son travail, de son courage, de sa persévérance. Et aussi Tep Vanny qui arrive là, qui descend l'escalier, qui va venir nous rejoindre. Et donc, quand on est arrivé à Bangkok, nous sommes allés sur le terrain pour repérer, voir s'il était possible de rencontrer des gens. On a rencontré un groupe de femmes. Et très vite, on a eu un énorme coup de foudre pour Vanny, Tep Vanny, et on lui a demandé s'il était possible de la filmer, de filmer cette femme pour comprendre comment vivaient les familles. Et elle nous a demandé pourquoi, quel serait son intérêt. On lui a expliqué qu'on essaierait de montrer ce film ailleurs, voilà, d'apporter son témoignage le plus loin possible, le plus souvent possible. Et elle nous a fait confiance et je les remercie toutes les deux. Voilà. Et aussi les gens qui ont accepté de parler, comme Sam Rainsy, le leader de l'opposition qui est en exil, et toutes ces femmes de Bangkok qui nous ont fait confiance. Voilà, et merci Jacques Bluet de nous accueillir ce soir. Voilà, parce que c'est pas facile, justement. Il y a une idée du Cambodge où tout va bien, où c'est une démocratie, où on se remet d'un traumatisme. Et pour ma part, c'est archi faux, quoi. Et il faut véhiculer, il faut parler de ce film, qu'il soit réussi ou pas, c'est pas l'importance finalement, c'est ce que véhicule ce film, voilà. Je passe la parole à Tep Vanny, si son traducteur est là, parce que Danel qui a travaillé aussi, qui a été, comme Roshan Sednatar, la voix de ce film, qui nous a aidés, les sous-titres, tout ça, voilà, c'est Danel et Roshan. Je vais juste lui poser une question pour qu'elle puisse nous témoigner. La première question que j'ai vraiment envie de lui poser,
c'est comment elle a trouvé le courage de mener ce combat. Est-ce que l'aspect collectif a été important, c'est-à-dire le fait qu'il y ait d'autres habitants et habitantes autour d'elle? Et est-ce qu'elle pensait un jour que ce témoignage ferait le tour du monde? Trois questions. Pour répondre à la première question, donc, nous sommes courageuses, c'est parce que nous sommes victimes de l'injustice. Donc l'injustice nous rend courageuses. ចាំយើងតើសម្រាប់សហគមន៍ផងដែរដែលរងគ្រោះហ្នឹងគឺយើងត្រូវការការសាមគ្គីគ្នាជាចម្បងចាពួកឯងខ្ញុំឃើញថាបើសិនជាយើងមានការសាមគ្គីគ្នាទេយើងមិនអាចតស៊ូទាមទារចិត្តធម៌បាននេះអញ្ចឹងពួកខ្ញុំត្រូវការខ្លាំងគឺការចូលរួមការគាំទ្រហើយនិងសហការគ្នារួមគ្នាឈរលើកូកាតែមួយដែលយើងតាផ្លូវជាមួយគ្នាដែលយើងអាចនឹងបានជោគជ័យនៅថ្ងៃក្រោយ Dès le premier jour de notre combat, on n'est jamais tombé dans le désespoir. Et puis, parce que sans, on vit dans l'espoir, on garde toujours l'espoir. Et puis, sans l'espoir, on ne réussira jamais. Et aussi, pour répondre à la même question, donc, je suis sûr qu'un jour, notre message sera connu dans le monde entier. មករងរងទុកគ្រប់ស្រុកយំស្រែកដោយក្រុមថ្មាត់ក្អែកបន្លំធ្វើហើយបានបន្ទាប់ពីបានទស្សនាខ្សែភាពយន្តនេះខ្ញុំដឹងរឿងខ្លះហើយប៉ុន្តែឃើញរូបភាពជាក់ស្ដែងពេលណាគឺធ្វើឲ្យយើងមានក្តីអាណិតអាសូរជន់រងគ្រោះឈឺចាប់ជាមួយជន់រងគ្រោះ ហើយមានការក្តៅក្រហាយក្នុងចិត្តចំពោះអ្នកដែលប្រើអំណាចផ្តាច់ការសឡាញ់លុយហួសហេតុមានភាពសាហាវធ្វើបាបអ្នកទុនខ្សោយហើយមិនមែនតែខ្ញុំម្នាក់ឯងទេគឺអ្នកដែលបានចូលរួមក្នុងការទស្សនាមើលខ្សែភាពយន្តហ្នឹងគឺមានក្តីអាណិតអាសូរជន់រងគ្រោះទាំងជនជាតិខ្មែរទាំងមិត្តបារាំងដែលបានមើលជាមួយគ្នាខ្ញុំ ឃើញថាបរិយាកាសគឺម្នាក់ម្នាក់ស្រក់ទឹកភ្នែកគ្រប់គ្នាបាទសែនគូអនិច្ចាវីដេអូដែលមានចំណងជើងថាសំបីតែសត្វក៏ត្រូវការសំបុកដែលជាវីដេអូដែលថតពីសកម្មភាពពិតរបស់សហគមន៍បឹងកក់ដែលជាស្ត្រីតតស៊ូមតិហ្នឹងវាដូចជាដូចថាវាធ្វើឲ្យខ្ញុំក្តុកក្តួល ឡើងវិញម្ដងទៀតនៅពេលដែលខ្ញុំបន្ទាប់ពីខ្ញុំមកដល់ប្រទេសបារាំងនឹងខ្ញុំនឹកឃើញការតស៊ូមតិរបស់ពួកខ្ញុំដែលគេធ្វើបាបនោះថាវាសាហាវពេកអញ្ចឹងចា៎ហើយនៅពេលហ្នឹងខ្ញុំបានអំពាវនាវសុំឲ្យពួកគាត់ទាំងអស់គ្នានឹងជួយអន្តរាគមន៍តរដ្ឋាភិបាលកម្ពុជានឹងបញ្ឈប់ការបដិញ្ញាញនៅទូទាំងប្រទេសកម្ពុជានឹងដោះស្រាយជូនប្រជាពលរដ្ឋដូចជានៅតំបន់បកកក់នឹងខ្ញុំ61គ្រួសារទៀតដែលបានដំណោះស្រា